បាទសួស្តីបាទប្រិមិត្តលោកលោកស្រីអ្នកកញ្ញាជាទីគោរពជាទីមេត្រីក៏ដូចជាមិត្តអ្នកសិក្សាទាំងអស់គ្នាវីដេអូនេះពួកយើងនឹងមករៀនអំពីបញ្ញាសាត្រៀមប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំ2023ហើយបញ្ជាក់ផងដែរថាវីដេអូនេះអាចមើលទៅថ្នាក់វិទ្យាសាស្ត្រថ្នាក់សង្គមគឺអាចមើលវីដេអូនេះបានហើយវិញ្ញាសានេះជាវិញ្ញាសាប្រវត្តិវិទ្យាវិញ្ញាសានេះជាវិញ្ញាសាដែលបានចេញហើយនៅឆ្នាំ2018ហើយហេតុអ្វីបានជាយើងមករៀននៅវិញ្ញាសាចាស់ចាស់មូលហេតុគឺដោយសារតែក្រសួងអប់រំយុវជននិងកីឡាគឺដកស្រង់ក៏ដូចជាចេញដកស្រង់សំណួរចេញពីសំណួរនៅអាសម័យប្រឡងចាស់ចាស់ដើម្បីយកមកច្បល់ចូលគ្នាដើម្បីចេញប្រឡងជួនកាលផ្លាស់ប្ដូរសំណួរតិចតួចជួនកាលចម្លើយតែមួយទេហើយដូច្នេះហើយយើងក៏បីទាំងអស់គ្នាគួរតែចេះអំពីសំណួរក៏ដូចជាដែលធ្លាប់ចេញហើយអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមទាំងអស់គ្នាអឺសម័យ2018នេះគឺមាន5សំណួរសំណួរទី1គឺសួរថាសហគមន៍អឺរ៉ុបជាអ្វីហើយសំណួរទី2គឺឲ្យយើងអធិប្បាយពីចំណុចអវិជ្ជមាននិងអវិជ្ជមាននៃរបបអាណាព្យាបាលបារាំងនៅកម្ពុជាសំណួរទី3ចូលពន្យល់នេះអំពីកម្ពុជាសម័យសង្គមរាស្ត្រនិយមគឺសម័យដែលអង្គសម្ដេចឪដឹកនាំប្រទេសគឺឆ្នាំ1953ដល់ឆ្នាំ1970សំណួរទី4គឺសួរថាមូលហេតុអ្វីបានជារបបប្រល័យពូជសាសន៍កម្ពុជាប្រជាធិបតេយ្យឆ្នាំ1975ដល់79នឹងសម្លាប់មនុស្សហើយតើវាមានផលវិបាកអ្វីខ្លះសម្រាប់ប្រទេសកម្ពុជាយើងឯសំណួរទី5អឺចូលពន្យល់នេះអំពីដំណើរការកសាងនៃកម្ពុជាឡើងវិញចាប់ពីឆ្នាំ1998មកទល់នឹងបច្ចុប្បន្នអឺគួរបញ្ជាក់បានថាតើអ្នកនេះប្រកាសចង់ដឹងថាកម្ពុជាយើងគឺចាប់ផ្ដើមមានសភាពពេញលេញពីឆ្នាំ98មកទេហើយក៏ឲ្យយើងពន្យល់នេះហ្នឹងអើយើងមកឲ្យហើយពេលវេលាយើងចាប់ផ្ដើមធ្វើអត្រាកំណែទី1សហគមន៍អឺរ៉ុបជាសហគមន៍សេដ្ឋកិច្ចនិងនយោបាយដ៏ធំសម្បើមួយដែលមានរដ្ឋចំនួន27ប្រទេសជាសមាជិកដោយឈើលើគោលការណ៍សេរីភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សចម្លើយនៃសំណួរទី2សំណួរទី2នេះគេឲ្យ15ពិន្ទុគេឲ្យយើងជាទូទៅសំណួរនេះគេឲ្យប៉ុណ្ណឹងចំណុចវិជ្ជមាននិងអវិជ្ជមាននៃរបបអាណាព្យាបាលបារាំងលទ្ធផលវិជ្ជមាននោះគឺការបារាំងជួយការពារទឹកដីខ្មែរយើងឲ្យគង់វង្សកែតម្រង់សង្គមខ្មែរប្រព័ន្ធច្បាប់តឡាការរដ្ឋបាលក៏ដូចជាប្រព័ន្ធដែរការចុះបញ្ជីដីធ្លីអប់រំសិក្សាធិការឲ្យមានលក្ខណៈប្រសើរជាងមុនសិក្សាស្រាវជ្រាវចងក្រងអរិយធម៌ប្រវត្តិសាស្ត្រនិងធ្វើការផ្សព្វផ្សាយនៅលើឆាកអន្តរជាតិនិងជួសជុលការពារប្រសាទខ្មែរឲ្យបានគង់វង្សតាមរយៈសាលាចុងបូព៌ាប្រទេសក៏សាងសង់នៅផ្លូវជាតិក៏ដូចជាសាលារៀនមន្ទីរពេទ្យនិងសមិទ្ធផលផ្សេងផ្សេងទៀតទាមទារយុទ្ធសាស្ត្រដីខ្មែរពីសៀមមកឲ្យខ្មែរវិញក៏ដូចជាខេត្តស្ទឹងត្រែងគឺនៅឆ្នាំ1893ខេត្តត្រាចកោះកុងមលូព្រៃទន្លេពៅគឺនៅឆ្នាំ1904និងខេត្តសៀមរាបបាត់ដំបងសរីសុផាន់គឺនៅឆ្នាំ1910 907អឺសុខគូបច្ចុប្បន្នដល់តាគ្នាឲ្យបានដឹងថាកម្ពុជាយើងគឺបានស្ថិតនៅក្រោមអាណាព្យាបាលបារាំងគឺរយៈពេល90ឆ្នាំគឺជិត100ឆ្នាំគូផែនទីដងរែកគឺនៅឆ្នាំ1808ទុកជាប្រយោជន៍សម្រាប់កូនខ្មែរចំនួនក្រោយលទ្ធផលវិជ្ជមានមិញលទ្ធផលវិជ្ជមានន័យថាលទ្ធផលដែលល្អល្អហើយឥឡូវយើងដល់លទ្ធផលអវិជ្ជមានន័យថាលទ្ធផលអាក្រក់ដែលមកដល់ដែលបានផ្ដល់ឲ្យខ្មែរយើងជំរិតទៀមទាយកយ៉ាងធន់ធ្ងរនៅប៉ុនដាក៏ដូចជាធ្វើឲ្យប្រជាជនខ្មែរកាន់តែក្រនិងធ្វើឲ្យមានគម្លាតរវាងអ្នកមាននិងអ្នកក្រអ្នកទីក្រុងនិងជនបទកែនប្រជាជនឲ្យទៅច្បាំងនៅក្នុងសមរភូមិសង្គ្រាមលោកលើកទី1និងទី2គឺធ្វើឲ្យខ្មែរស្លាប់ច្រើនមែនទែនអឺដូចយើងអាចដឹងតាមរយៈរឿងភូមិដេរ៉ាឆានស្រាប់ហើយ
គឺប្រជាជនយើងបានទៅជួយច្បាំងប្រឆាំងនឹងផាស៊ីអាឡម៉ង់ក៏ដូចជាក្នុងសង្គ្រាមលោកទាំងពីរលើប៉ុន្តែជាលទ្ធផលអ្នកដែលបានមកវិញគឺតិចមិនតិចតួចមែនទែនគឺសិតស្លាប់នៅសមរភូមិកាត់ទឹកដីឲ្យកាត់ទឹកដីខ្មែរឲ្យទៅប្រទេសសៀមហើយនឹងយួនស្រេចតែចិត្តតែម្ដងឆ្នាំ1907កាត់ខេត្តត្រាចឲ្យសៀមគ្មានសួរយោបល់ពីខ្មែរទេ31មករាឆ្នាំ1939បានដាក់បញ្ចូលកោះត្រល់ចូលក្នុងដែនរដ្ឋបាលកូសាំងស៊ីនគឺឆ្នាំ39នេះទើបតែដាក់បញ្ចូលក្នុងដែនរដ្ឋបាលទេចំណត់ហើយដល់ថ្ងៃ4មិថុនាឆ្នាំ1949ពលគឺមានរយៈពេលជិត10ឆ្នាំបារាំងបានកាត់ដែនដីកូសាំងស៊ីនកម្ពុជាក្រោមឲ្យទៅអំណាចបាវដាយវៀតណាមអំណាចយ៉ាងនេះគឺបានន័យថាបាវដាយនេះគឺអ្នកគ្រប់ជារដ្ឋាភិបាលនៃប្រទេសវៀតណាមណាចម្លើយគឺដាក់ថាទស្សនវិជ្ជាមានផ្សេងផ្សេងទៀតបានន័យថាសិស្សអាចជោគនិយាយទៅអាផលអវិជ្ជមាននិងផលវិជ្ជមានហ្នឹងគឺវាមានច្រើនសិស្សអាចបន្ថែមទៀតក្រៅពីអត្រាកំណែក្នុងដែលខ្ញុំលើកមកបង្ហាញឲ្យបានចម្លើយនៃសំណួរទី3ពលរដ្ឋពីកម្ពុជាសម័យសង្គមរាស្ត្រនិយមឆ្នាំ1953ដល់ឆ្នាំ1970ឬក៏ជួនកាលគេដាក់ថាឆ្នាំ1955ដល់70និយាយទៅចម្លើយគឺចង់បានតែមួយទេដូចគ្នាទេយើងអាចឆ្លើយតែមួយបានការបង្កើតរបបសង្គមរាស្ត្រនិយមតាមរដ្ឋធម្មនុញ្ញឆ្នាំ1987បានបញ្ញត្តិអំពីអំណាចនៃព្រះមហាក្សត្រដោយព្រះអង្គសោយរាជអស់មួយជីវិតប៉ុន្តែមិនកាន់អំណាចរាល់ទស្សនៈនយោបាយរបស់មហាក្សត្រត្រូវដាក់ឲ្យសភាអនុម័តយកទៅអនុវត្តសភាតែងតែជំទាស់រាល់គំនិតទស្សនៈនយោបាយរបស់មហាក្សត្រប្រជាជាពុំចង់ឃើញការខ្វែងគំនិតគ្នានិងបែកបាក់ផ្ទៃក្នុងរង្វង់ដឹកនាំដូចនេះហើយបានជាព្រះអង្គដាក់រាជគឺនៅថ្ងៃទី3មិនិនាឆ្នាំ1955ហើយបង្កើតអង្គការសង្គមរាស្ត្រនិយមនៅថ្ងៃទី23មិនិនាឆ្នាំ1955ហើយបានចូលរួមបោះឆ្នោតនៅថ្ងៃទី11កញ្ញាឆ្នាំ1955ដដែលទទួលបានជោគជ័យ 83.87% សង្គមរាស្ត្រនិយមបានចាប់អើមចាប់បដិសន្ធិឡើងពីពេលនោះមកសម័យជាតិជាវេទិកានៃលទ្ធិប្រជាធិបតេយ្យដែលតម្រូវឲ្យប្រជាជនចូលរួមបញ្ចេញមតិគឺដូចជាយោបល់ជាមួយថ្នាក់ដឹកនាំដើម្បីប្រយោជន៍របស់ជាតិសមាជិកត្រូវបានប្រារព្ធឡើង2ដងប៉ុណ្ណោះក្នុងមួយឆ្នាំនយោបាយអព្យាក្រឹតនៅកម្ពុជាគោរពស្មារតីសន្តិសិទ្ធក្រុងសឺណែវឆ្នាំ1954ដើម្បីរក្សានូវសន្តិភាពនៅកម្ពុជាដើម្បីរួមរស់ដោយសន្តិសហវិជ្ជមានមានសុខសន្តិភាពរយៈពេល15ឆ្នាំពេលនោះគឺកម្ពុជាខ្លាចជាកោះសន្តិភាពខណៈដែលប្រទេសជិតខាងយើងក៏ដូចជាវៀតណាមកំពុងតែប្រយុទ្ធគ្នាច្បាំងគ្នាប៉ុន្តែយើងអត់មានសង្គ្រាមទេក្នុងកំឡុងឆ្នាំនោះទប់ទល់នឹងឥទ្ធិពលនៃសង្គ្រាមបជាអធិបុរនៃសង្គ្រាមបជាធ្វើនយោបាយអព្យាក្រឹតដួលរលំសមិទ្ធផលការរីកចម្រើនលើគ្រប់វិស័យដូចជាសេដ្ឋកិច្ចរីកចម្រើនផ្នែកកសិកម្មនិងនេសាទដោយរដ្ឋាភិបាលបានបង្កើតនូវប្រព័ន្ធធារាសាស្ត្រដូចជានយោបាយទឹករបស់អង្គសម្ដេចនរោត្តមសីហនុពាណិជ្ជកម្មគឺមានការរីកចម្រើនដូចជាផ្នែកអាហារនិងលីហារ៉ុនវិស័យធនាគារគឺប្រាក់រៀលមានចរាចរទូទាំងផ្ទៃប្រទេសវប្បធម៌រីកចម្រើនសិក្សាធិការក៏ដូចជាសិល្បៈនិងកីឡាសង្គមគិច្ចផ្ដោតលើបញ្ហា2គឺសុខាភិបាលនិងអនុវត្តច្បាប់មានមតិផ្សេងផ្សេងទៀតបានថាសិស្សអាចបន្ថែមនៅមតិផ្សេងផ្សេងទៀតដើម្បីយកបន្ទុកបានបញ្ជាក់ផងដែរថាអានេះគេឲ្យយើងពន្យល់នាមពីសម័យសង្គមរាស្ត្រនិយមគឺបានន័យថាយើងពន្យល់នាមតាំងពីពេលចាប់កំណើតពេលដែលរីកចម្រើនពេលដែលធ្លាក់ចុះពេលដែលដួលរលំគឺយើងពន្យល់នាមរៀបរាប់វាលក្ខណៈថាបែបហ្នឹងណារៀបរាប់ដល់សង្ខេបចឹងចម្លើយនៃសំណួរទី5ដំណើរការកសាងកម្ពុជាឡើងវិញពីឆ្នាំ1998មកទល់នឹងបច្ចុប្បន្នគឺឆ្នាំ2020ជាងនេះណាវិស័យនយោបាយ
ឆ្នាំ1998បានធ្វើសមាហរណកម្មកងទ័ពខ្មែរក្រហមនិងកងទ័ពរដ្ឋាភិបាលធ្វើឲ្យកម្លាំងឯកភាពគ្នាដើម្បីស្ដារប្រទេសកម្ពុជាឡើងវិញកន្លែងនេះវីដេអូមកខ្ញុំបានបញ្ជាក់ឲ្យសមាហរណកម្មសមាហរណកម្មមានន័យថាការចាប់បញ្ចូលឬបង្រួបបង្រួមចូលគ្នាក្រោយពីកម្លាំងខ្មែរក្រហមដួលរលំនៅតាមតំបន់ព្រំដែនមានសវត្ថភាពក៏ដូចជាអភិវឌ្ឍការកំទេចរចនាសម្ព័ន្ធអង្គការចាត់តាំងខ្មែរក្រហមការបែងចែកនៃការកាន់កាប់ដីជាកម្មសិទ្ធិបងប្អូនអតីតខ្មែរក្រហមឡើយនេះគេបែងចែកដីបងប្អូនខ្មែរក្រហមនៅពេលដែលយើងមានសន្តិភាពនៅពេលដែលយើងបញ្ចប់សង្គ្រាមបងប្អូនខ្មែរក្រហមបានទូនាទីនឹងបុណ្យស័កឋានន្តរស័កដែលធ្លាប់មានពីមុនមកនេះថាពីបើកើតនៅពីខ្មែរក្រហមនឹងមានកាយ2ឬក៏មានស័ក2ស័ក3អីពេលគាត់ចូលរួមជាមួយរដ្ឋាភិបាលគឺបានន័យថាចោះចូលនិយាយពាក្យស្រួលស្អាតគឺគាត់ទទួលបានឋានន្តរស័កគឺនៅដដែលវិស័យសង្គមឆ្នាំ1998មកដល់បច្ចុប្បន្ននេះមានសវត្ថភាពនិងសន្តិភាពពេញលេញក៏ដូចជាធ្វើឲ្យមាននៅសមត្ថផលជាច្រើនកើតឡើងក៏ដូចជាកសាងនៅសាលារៀនចាប់ផ្ដើមពីមតីរហូតដល់សកលវិទ្យាល័យមន្ទីរពេទ្យផ្លូវថ្នល់ស្ពានអាកាសប្រព័ន្ធធារាសាស្ត្រជាពិសេសនោះគឺសេដ្ឋកិច្ចមានរីកចម្រើននិយាយរួមទៅគឺរីកចម្រើនគ្រប់វិស័យតែម្ដងវិស័យសេដ្ឋកិច្ចមានតំណែងតំណងពាណិជ្ជកម្មអន្តរជាតិជាមួយអាស៊ាននិងមហាអំណាចធំធំនៅលើពិភពលោកកសិកម្មមានការរីកចម្រើនដោយរដ្ឋាភិបាលយកចិត្តទុកដាក់បង្កើតប្រព័ន្ធធារាសាស្ត្រនិងការបង្កាត់ពូជអនុវត្តនៅសេដ្ឋកិច្ចទីផ្សារសេរីក៏ដូចជាកម្ពុជាខ្លាចជាកន្លែងនៃវិនិយោគទុនដ៏ទាក់ទាញវិស័យឧស្សាហកម្មមានការរីកចម្រើនផ្នែករោងចក្រសហគ្រាសតូចធំពិសេសនោះគឺរោងចក្រវិនិច្ឆ័យភ័ណ្ឌសម្រាប់បង្កើនការងារដល់ប្រជាពលរដ្ឋជៀសវាងនៃការចំណាកស្រុកនិងកាត់បន្ថយភាពក្រីក្រវិស័យទេសចរវប្បធម៌មានប្រាសាទបុរាណជាច្រើននិងទេសចរធម្មជាតិសម្រាប់ទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិវប្បធម៌ការបង្កើតនៅភូកាតានជាតិបណ្ដុះបណ្ដាលជំនាញធ្វើឲ្យកីឡាករមានសមត្ថភាពនៅប្រកួតប្រជែងនៅលើឆាកអន្តរជាតិអភិរក្សសម្បត្តិវប្បធម៌ទាំងរូបិយនិងអរូបិយព្រមទាំងដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកក៏ដូចជារមណីយដ្ឋានអង្គរនិងប្រាសាទព្រះវិហារជាដើមឡាក់មានច្រើនទៀតការអនុវត្តច្បាប់មានការទប់ស្កាត់ការជួញដូរមនុស្សក៏ដូចជាការជួញដូរគ្រឿងញៀននិងអំពើភេរវកម្មសេរីភាពសារព័ត៌មានអនុវត្តឲ្យមានសិទ្ធិសេរីភាពក្នុងការបង្កើតអង្គការសង្គមស៊ីវិលសមភាព gender ពាណិជ្ជស្ត្រីមានសិទ្ធិស្មើនឹងបុរស